Cambodian Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយប្រាបៀគ្រុតគ្រុតឡៃហើយសច្ចៈកៃឡា V Active ឥឡូវនេះអ្នកខ្ញុំបានមកដល់វគ្គ Live Show សប្ដាហ៍ទី4ហើយអ្នកខ្ញុំតែពេជ្រចាន់នេះនិយាយពីលទ្ធផលគឺជាកម្លាំងចិត្តដែលជំរុញឲ្យខ្ញុំត្រូវតែពុះពៀជំនះឧបសគ្គជាច្រើនខ្ញុំពិតជាមានអារម្មណ៍រីករាយខ្លាំងមែនទែននៅពេលដែលការខិតខំប្រឹងប្រែងរបស់ខ្ញុំទទួលបានលទ្ធផលយ៉ាងល្អហើយខ្ញុំគិតថាការខិតខំប្រឹងប្រែងរបស់ខ្ញុំគឺពិតជាមានន័យខ្លាំងមែនទែនយ៉ាងណាគឺខ្ញុំត្រូវតែត្រៀមខ្លួនឲ្យបានល្អល្អទាំងផ្លូវកាយល្អទាំងផ្លូវចិត្ត Hello អ្នកទាំងអស់គ្នាឥឡូវបន្ទាប់ពីខ្ញុំបានហាត់សមទម្រៀងរួចរាល់ហើយពេលត្នេះគឺខ្ញុំមកលេងកីឡាមកបបាល់ជាមួយបងប្អូនខ្ញុំដើម្បីសុខភាពកាន់តែរឹងមាំរងមកដើម្បីជាឆ្ងាយពីគ្រឿងញៀនខ្ញុំមិនស្ដាយក្រោយទេព្រោះខ្ញុំបានពឹងប្រែងអស់ពីចិត្តអស់ពីកាយអស់ពីសមត្ថភាពហើយOh, oh, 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 oh,
ឆាឆាឆាឡើងជួយចកេះគេលើហ្នឹងហើយពេលរួមទៅវាលះល្អហ្នឹងហើយតោះឥឡូវយើងស្ដាប់បាល់ពីគណៈកម្មការបាទមែនតើទៅត្រូវលោកនំបាយរិទ្ធប៉ុន្តែម្ចាស់បតបាទចង់ស្រែកខ្លាំងខ្លាំងបាទឥឡូវសូមឲ្យចាច់រិទ្ធមុនមកបាទចាច់បាយរិទ្ធអរគុណមនីដំបូងគឺបងដឹងថាមនីអត់សូវរួមហ្មងគាត់ថាចាប់ផ្ដើមការរួមភ្លាមបងដឹងហ្មងថាមនីអត់សូវបានទទួលការរួមពីមុនមកច្រើនទេហើយមួយវិញទៀតពេលដែលជើងបត់របៀបញាក់មានរមមានអីចឹងនៅក្នុងខ្លួនមានអារម្មណ៍ថាយើងអៀនណាប៉ុន្តែបើនិយាយពីគុណភាពសម្លេងវិញគឺបងពេញចិត្តខ្លាំងមែនតើពីព្រោះធម្មពលមានពេញខ្លួនការដែលមានធម្មពលការដែលមានគេហៅថាកម្លាំងនៅក្នុងខ្លួននេះធ្វើឲ្យយើងជ្រៀងបត់ចម្រៀងប្រភេទម៉េចក៏អាចទៅដល់គោលដៅបានល្អដែរជាពិសេសគឺណោតដែលខ្ពស់ខ្ពស់ហើយការដែលមានធម្មពលហ្នឹងឯងធ្វើឲ្យយើងជ្រៀងបត់ញាក់បានល្អទៀតពីព្រោះពេលដែលយើងច្រៀងបាត់ញាក់យើងត្រូវចាយទៅលើកម្លាំងដើរកលាចុះឡើងទៅលើកលារំផ្សេងៗទៀតអញ្ចឹងគឺទៀមទាធម្មពលច្រើនជាងបាត់ស្លូទៅទៀតប៉ុន្តែយ៉ាងណាមិញបងអត់ថាទេពីព្រោះអានេះគឺជាធម្មជាតិបងប្អូនប៉ុន្តែបើសិនជាមានពេលណាចាក់លេងហើយរំមុខកញ្ចក់ឲ្យបានច្រើនបំផុតកុំខ្វល់នឹងគេថាយើងឈួតឬក៏យើងបែបម៉េចអាហ្នឹងបងនិយាយឲ្យគាត់ស្ដាប់ចឹងចុះកុំខ្វល់ថាគេមើលមកយើងយ៉ាងម៉េចពីពួកបងនឹងខ្លួនឯងតែម្ដងបងថាបងសុកចិត្តធ្វើឈួតប៉ុន្តែបងត្រូវតែផ្លាស់ប្ដូរខ្លួនឯងហេតុអីបានបងថាចឹងបងពីមុនច្រៀងបាត់ញាក់បងគោះតែជើងឯងសួរតែបងប្អូនដឹងហើយបងគឺជាមនុស្សម្នាក់ដែលអៀននៅបាត់ញាក់មែនតែនសូមបីតែលើកដៃលើកជើងរួមក៏ប្រើពេលយូរជាងគេជាងឯងដែរប៉ុន្តែបងតែងតែចាក់ភ្លេងរួមនៅមុខកញ្ចក់បងថាចេះចង់អ្នកណាមើលមកថាបងយ៉ាងម៉េចក៏បងលែងខ្លប់បងលែងខ្វល់ទាំងអស់គឺបងត្រូវផ្លាស់ប្ដូរខ្លួនឯងបន្តយ៉ាងណាមិញបងសង្ឃឹមថាមូនីនឹងឆ្លៀតពេលដើម្បីវឹកហាត់បន្ថែមទៀតណាអាហ្នឹងរឿងរំប៉ុន្តែចំពោះលក្ខណៈនៅក្នុងការប្រើប្រាស់តិចនិចនៅក្នុងការច្រៀងក៏ដូចជាសេះផ្សេងផ្សេងទឹកមុខមិញនៅលើឆាកនេះគឺអូខេសម្រាប់បងបងមើលឃើញថាល្អហើយបើសិនជាកិច្ចអាការអមន្តិកនឹងបានទៀតណារឹតតែល្អតែយ៉ាងណាមិញបងសង្ឃឹមថាទស្សនិកជនក៏ដូចជាអ្នកគ្រប់គ្រងប្អូន
និងវិនិច្ឆ័យពីសមត្ថភាពដែលបងបានព្យាយាមនៅក្នុងយប់នេះទទួលបានជោគជ័យនៅក្នុងយប់នេះអរគុណអូនចាសូមអរគុណឥឡូវនេះយើងមកស្ដាប់ការយកឃើញពីម្ចាស់បတ်ផ្ទាល់របស់យើងវិញម្ដងសូមជ័យចាច់កញ្ញាអរគុណជំរាបសួរមនីចាពិតជាប្លែកមែនតើក្នុងរាត្រីនេះមនីរៀបចំខ្លួនបានស្អាតចាស័កសមជាមួយនឹងបတ်ចម្រៀងអញ្ចឹងបတ်ចម្រៀងមួយបတ်នេះមានបတ်ចម្រៀងញាក់ខ្លះដែលគេថាគ្រាន់តែធ្វើឲ្យសប្បាយប៉ុន្តែមេឡូឌីអត់សូវពិបាកប៉ុន្តែបទចម្រៀងមួយបទនេះស្ដាប់សប្បាយហើយមេឡូឌីក្នុងការច្រៀងក្នុងការប្រើប្រាស់ដង្ហើមនិងចំណុចខ្ពស់ខ្ពស់ប្រូច្រើនទៀតគឺក្រាប់រាប់រងច្រើនមែនតើបងគិតថាមនីរាប់រងច្រើននឹងបើមួយទៀតមនីហាត់រាំឲ្យដូចអ្នករាំទៀតបងមិនដឹងយកពីអីមកទៅសើឯងនិយាយមែនអត់ដឹងយកពីអីមកទៅសើព្រោះដោយសារតែបងគិតថាមនីគឺជាបេក្ខនារីម្នាក់បងធ្លាប់និយាយកាលពីវគ្គមុនដែរថាមិនមែនជាអ្នកចម្រៀងអាជីពទេប៉ុន្តែបងពិតជាបានខិតខំវិវត្តណាអភិវឌ្ឍសមត្ថភាពខ្លួនឯងពីមួយថ្ងៃទៅមួយថ្ងៃជាពិសេសគឺគេហៅថាទឹកដមសម្លេងរបស់មនីតែម្ដងទឹកដមសម្លេងដែលថ្លាល្អហើយមុតគេហៅថាសម្លេងមុតថ្លាហើយមានកម្លាំងហ្នឹងគឺជាអាវុធដែលមុតស្រួយបំផុតដាក់ទៅវិញ្ញាសាអីក៏ដោយឲ្យតែយើងច្រៀងច្បាស់គេហៅថាមេឡូឌីច្បាស់ប្រូច្បាស់ហើយសម្លេងយើងថ្លាល្អហ្នឹងគេហៅអាវុធសម្ងាត់មែនតើអាវុធដែលវាខ្លាំងប៉ាកែអញ្ចឹងនៅក្នុងបទចម្រៀងបទនេះមានតែកលែងអាក់មួយដែលបងភ័យជំនួសអញ្ចឹងគេមានអារម្មណ៍ថាភ័យប៉ុន្តែមនីនៅតែរក្សាចំហលើកមីក្រូហ្វូនមកច្រៀងបន្តទៀតมันអាចมันតម្លាក់ចោលទេពួកបងក៏ធ្លាប់ផ្លេចប្រូដែរពេលណាបងផ្លេចពេលខ្លះបងតម្លាក់ចោលហ្មងមកឃ្លៀបដោយព្រោះរហចូលអត់ឃើញចាបើបងក៏ចេះតែងថ្មីឲ្យតែក៏ផ្លេចប្រូក៏តែងថ្មីហ្នឹងតែទៅបងអត់តែងទេចាគិតអត់ឃើញភ្លាមភ្លាមទេប៉ុន្តែមិញហ្នឹងគឺមនីអាចថាឆ្លាតវៃមួយក្នុងការតម្លាក់តែបន្តិចហើយយើងលើកមកវិញតបានភ្លាមណាអញ្ចឹងគឺជារឿងដែលគួរឲ្យសរសើរដែរប៉ុន្តែគ្រាន់តែថាយើងព្យាយាមកុំឲ្យមានការភ្លេចភ្លាំងនោះគឺទៅជារឿងល្អរបស់យើងព្រោះជាការប្រកួតប្រជែងតែយ៉ាងណាក៏ដោយបងឃើញមនីប្រឹងប្រែងមែនតើហើយសម្លេងល្អរបស់បងបងជឿថាទស្សនិកជននិង fan របស់អូននៅតែបន្តផ្ញើសារគាំទ្រឲ្យមនីនៅក្នុងយប់នេះជាបន្តទៀតអរគុណបាទអរគុណបន្តសូមជើញចាច់ឡាលីនជម្រាបសួរបងអរគុណមនីនេះក៏ជាបទពិសោធន៍មួយសម្រាប់មនីមានមតិខ្លះគេថាម្នាក់នឹងប៉កាយជ្រៀងតាញាក់ម្នាក់នេះប៉កាយជ្រៀងតាស្លួតែជ្រៀងញាក់អត់កើតអ្នកនេះជ្រៀងញាក់តែជ្រៀងស្លួតអត់កើតប៉ុន្តែយើងត្រូវដឹងថាគុណសម្បត្តិនៃបទចម្រៀងភាពលេចធ្លោនៃបទចម្រៀងគ្រប់ប្រភេទគឺមានដូចដូចគ្នាអញ្ចឹងជួនកាលគេប៉កាយជ្រៀងញាក់ក៏ជាចំណុចមួយដែរពីព្រោះការជ្រៀងញាក់គឺពិបាកដូចបងបងលើកហើយដូចគេប្អូនក៏ធ្លាប់ដឹងដែរយើងត្រូវមានការប្រើប្រាស់អារម្មណ៍ច្រើនហើយមួយទៀតពេលណាដែលយើងមាន dancerយើងក៏ត្រូវតែរៀងគេហៅថាអារម្មណ៍យើងឆ្វាត់ឆ្វែងដែរព្រោះតែមាន dancer ហើយតែរាំខុសគេក៏យើងបែកអារម្មណ៍ដែរហើយបើមិនរាំដូចគេពេកក៏យើងមានអារម្មណ៍ថាមាន dancer ទៅអីបើគាត់ណាលើកដៃក៏ខុសគេទៀតអញ្ចឹងអារម្មណ៍បែបនេះគឺតែងតែច្របល់ច្របល់នៅពេលដែលអ្នកចម្រៀងច្រៀងហើយមាន dancer ហើយគាត់ចាប់អត់ទាន់បានតែបងតសាមនីតសាមនីគាត់ថាយើងអត់សូវខ្វល់ទេយើងខ្វល់ទៅលើអ្វីដែលជាខ្លួនយើងអញ្ចឹងចាំយ៉ាងណាដែលយើងអាចចាប់បានតិចតួចដោយបង្រិតថាអញ្ចឹងដោយសារតែយើងមិនឧស្សាហ៍រួមអញ្ចឹងមនីមានកម្លាំងសម្លេងមួយដែលច្រៀងមកមានកម្លាំងអត់ពិបាកស្ដាប់ពេលទឹកដមសម្លេងច្រៀងបត់ញាក់គឺត្រូវហ្មងអត់មានធំថយកន្លែងខ្ពស់ក៏ធ្វើបានល្អដោយឡែកបងជឿថាអារម្មណ៍រំភើបពេកជួនកាលអារម្មណ៍រំភើបពេកក៏ធ្វើឲ្យយើងអ៊ីនពេកយើងអ៊ីនជាមួយការ enjoy ពេកគឺធ្វើឲ្យយើងផ្លាំងផ្លាត់នេះក៏ត្រូវតែយើងត្រូវតែព្យាយាមប្រយ័ត្នបន្តិចពីព្រោះនេះជាការប្រឡងប្រជែងតែបងគិតថាវាបន្តិចបន្តួចទេមិនអីសំខាន់យើងអត់តម្លាក់មីក្រូចោះដោយបងញ៉ាថាអញ្ចឹង
បន្តិចយើងលើកមកវិញហើយយើងក៏នៅតែព្យាយាមសម្ដែងដល់ចប់ជាមួយនឹងទឹកដមសម្លេងដ៏ល្អមកយើងមកវិញបងសប្បាយចិត្តនៅពេលដែលអ្នកជំនាញទាំងអស់គាត់អាចបត់បែនបានមិនថាទាំងបត់ញាក់បត់ស្លួពីព្រោះដូចបងនិយាយចឹងគឺសារៈសំខាន់នៃបត់ចម្រៀងមានដូចគ្នាមួយទៀតអរគុណលោកគ្រូភ្លេងនៅតែអរគុណលោកគ្រូភ្លេងដែលធ្វើឲ្យចំណៃអារម្មណ៍ដែលពីមួយវគ្គទៅមួយវគ្គកាន់តែមានការរំភើបអារម្មណ៍មែនទែនអរគុណជូនពរមនីទទួលបានជោគជ័យអរគុណអូនចាសសូមអរគុណជាបន្តសូមជ័យចាច់សុវណ្ណរាជជំរាបសួរមនីមនីងនេះស្អាតកាយរៀបចំខ្លួនត្រូវជាមួយនឹងបត់ចម្រៀងរបស់យើងដែលយើងគិតថាយើងនឹងមកបង្ហាញក្នុងថ្ងៃនេះទោះបីជាយើងគិតថាវិញ្ញាសានៅក្នុងសប្តាហ៍នេះពិបាកសម្រាប់យើងក៏ដោយតែការប្រឡងតម្រូវឲ្យយើងធ្វើម៉េចរត់ឲ្យទាន់គេធ្វើបានយើងកែធ្វើបានដែរណានឹងឲ្យតែយើងប្រឹងហើយយើងធ្វើឲ្យបានល្អសម្រាប់មកបត់នេះបងបងគាត់បានផ្ដល់យោបល់ល្អចំណុចខ្វះខាតទាំងបានទៅដល់មនីសម្រាប់បងគឺបងពេញចិត្តសំលេងទឹកដមសំលេងនេះក្នុងការបកស្រាយបត់ញាក់មកបត់នេះគឺដូចបងកញ្ញាយល់ចឹងមកចាប់បត់គឺពិបាកនៅក្នុងការបកស្រាយតែយើងព្យាយាមធ្វើម៉េចធ្វើឲ្យបានល្អបងពេញចិត្តបងចូលចិត្តនៅអ្វីដែលមនីបានបង្ហាញក្នុងជប់នេះជូនពរឲ្យមនីជោគជ័យក្នុងយប់នេះដែលការផ្ញើសារពីទស្សនិកជនអរគុណបាទសូមអរគុណដល់គណៈកម្មការទាំង4រូបហើយក៏សូមជម្រាបជូនថាបេក្ខនារីមនីមានលេខកូដសម្គាល់លេខ7ចា៎បើសិនជាពេញចិត្តរងចាំផ្ញើសារគ្រប់ត្រួតជូនពរណាមនីណាជូនពរជោគជ័យនិងសំឡេងល្អណាបាទចា៎អរគុណ Cambodian Idol រត់នៅការទី5នាំមកជូនផ្ដាច់មុខដោយអាបៀក្រុតក្រុតឡៃហើយសេចក្ដីកៃឡាវីអាក់ទីវ